គុណទៅដល់បងប្អូនទាំងអស់ដែលបានតាមដាននៅ page របស់ខ្ញុំបាទក៏ដូចជា channel ខ្ញុំបាទផងដែរហើយថ្ងៃនេះខ្ញុំមានប្រធានបទមួយមកចែកជូនទៅដល់បងប្អូនទាំងអស់គ្នាគឺ advice ខ្ញុំលើកឡើងគឺ10 advices បាទ10 advices ដែលខ្ញុំគិតថាវាគឺជាអត្ថបទភាសាអង់គ្លេសមួយដែលល្អសម្រាប់បងប្អូនទាំងអស់គ្នាដូច្នេះខ្ញុំយក10 advices នេះមកធ្វើជាវីដេអូសម្រាប់ចែកជូនបងប្អូនទាំងអស់គ្នាហើយបើសិនជាបងប្អូនទាំងអស់គ្នាគិតថាវាមានប្រយោជន៍ហើយថាតើ10 advices នឹងមានអ្វីខ្លះហើយបងប្អូនអាចធ្វើការ stick around together ជាមួយខ្ញុំបាទនៅក្នុងខ្សែវីដេអូនេះទាំងអស់គ្នា I feel like I'm losing my mind Is everybody in the world blind Please Lord give me a sign A signWanna be the greatest. បាទចឹងហើយកុំឲ្យខាតពេលយូរយើងនឹងតាប់ដល់បងប្អូនគ្នាអញ្ចឹងនៅក្នុង advice number 1 គេចង់និយាយថា if you have a dream go chase it because it is not changing your ways without effort បាទចឹងគេចង់និយាយថាបើសិនជាបងប្អូនមាននៅបើសិនជាបងប្អូនមាននៅក្តីសម័យសូមបងប្អូនធ្វើការតាមក្តីសម័យរបស់បងប្អូនពីព្រោះថារាល់អ្វីវាមិនមែនជាការរត់ចូលដោយមានការខិតខំប្រឹងប្រែងរបស់បងប្អូននោះទេបាទអញ្ចឹងនេះគឺជា advice number 1ដែលខ្ញុំផ្ដល់ជូនទៅដល់បងប្អូនទាំងអស់គ្នាអញ្ចឹងនៅក្នុង advice number 2 you cannot move forward if you are stuck or focused on the past អញ្ចឹងគេនិយាយថាបើសិនជាអ្នកនឹងមិនអាចធ្វើការទៅមុខបានលឿននោះទេប្រសិនបើអ្នកនៅតែជាប់គាំងឬក៏អ្នកនៅតែមើលទៅតាមអតីតកាលរបស់អស់លោកអ្នកវាជារឿងមួយដែលធ្វើឲ្យបងប្អូនខាតទៅវិញពេលនេះអូខេ so number 3 be so busy improving yourself that you don't have time to pay attention to anything or anyone thatdistract you from your growth ba kita som thver khluon aoy nea mien phiep rich chamran chi chieng chamnai pe chmuoy nang rueng avai muoy chmuoy nang bokol na mnea dae tieng nea mon aoy te mien phiep rich chom chamran ni kue chi advice number 3 ba number 3 alo jeung chou te do number 4 neu knong nang ke chong nyei tha don't use your energy to worries ba som kom prau pra តាមពលរបស់នេះដោតទៅលើដីភ័យព្រួយបារម្ភ use your energy to believe ការប្រើប្រាស់ធម្មពលទៅលើការជឿជាក់ trust បាទស្មោះត្រង់ grow and heal ស្មោះត្រង់រីចំចម្រើនទាំងនេះគឺជាចំណុចដែលយើងត្រូវគិតពិចារណាមិនគួរយកធម្មពលទាំងឡាយទៅបដោតទៅលើការ worry ការ sadness disappointed about somethingSo advice number 5 most time you have to go through ba pay relia dai jeung trau tae chlong kat neu rueng avai muoy ve pet nah chi rueng muoy dai thveu oi ne mien ke hau tha destroys ba destroy nu mien nei tha bom phlat bom phlaing so neu pay dai jeung chuop rueng tieng nang you can figure out and whoyou really are នៅពេលដែលយើងអាចដោះស្រាយនៅរឿងនឹងបានយើងនឹងអាចយល់ថាតើអ្នកជានោះ alright so number 6 advice number 6 speak less observe more not everything need to reactions គ្រប់គេថា speak less សូមនិយាយតិច observe more នឹងអង្កេតមើលឲ្យបានច្រើនគ្រប់រឿងទាំងអស់มันត្រូវការប្រឆាំងតបតពីព្រោះថារឿងខ្លះយើងគួរប្រឆាំងរឿងខ្លះមិនគួរប្រឆាំងអញ្ចឹងរាល់តែរឿងដែលកើតឡើងនៅជុំវិញខ្លួនឯងមិនមែនយើងសុទ្ធតែជាអ្នកត្រូវធ្វើការធ្វើអន្តរកម្មតបតទៅលើរឿងនឹងនោះទេអញ្ចឹងហើយបានគេឲ្យយើង speak less observe more not everything need a reactions okay so number 7យើងចូលទៅដល់លេខ7បាទ never be embarrassed to struggle បាទសូមកុំធ្វើការមានភាពអៀនខ្មាស់ជាមួយនឹងភាពតស៊ូ there is absolutely no shame in the working hard
về chỉ riêng mui đây mình cua ao miên cả yên mắt từ lâu cái càng nghe na đại dương phơi đò tràn hay rụng bàn nội tế đồng bay từ tu bàn to get what you want đồng bay từ tu bàn nơi ở vay đại dương chọn bàn chân dân dân cứ trao tay phơi cả po xuống hay dân mình men cua tại yên mắt từ lâu mình nộp chung với luôn nội tế hãy cái prap remember that song trong chăm that people opinions doesn't pay your bill bạn cùng nứt nhẹ đôi tay cứ hoạt ai mau chuẩn nay đoàn ca rồi nơi rồi bỏ dương mà thì thầy bìa đó chẳng bên đây thao bờ sinh chỉ dương yên khám hạ từ lời nhẹ đôi tay vì chỉ rưu mũi đây mình cú có bày chẳng hãy bằng chung lơ là ngược đọc advice chỉ vì sao ông lấy ní một chạy chung đồ đồ bọc ôn trường hợp ní đồng bày chỉ cùng nứt nực nông ca kích ở bàn trên tấu đồng bày đã chỉ cổ đáo nâng tiếp hành cá nông ca to tổ số là khuyên cho từ đoàn number 8 some people will judge you for changing but mean មនុស្សខ្លះក៏អាចតែធ្វើការវិនិច្ឆ័យនេះដើម្បីធ្វើការផ្លាស់ប្ដូរសម្រាប់អ្នកដតី will be never celebrate for your growing but ហើយអ្នកដតីគេនឹងមិនមានការរៀបចំឬក៏អបអរសាទរអ្វីមួយសម្រាប់អ្នកនៅពេលដែលឃើញអ្នកជោគជ័យនោះទេអញ្ចឹងហើយបានថាមនុស្សខ្លះក៏កាន់តែគេកាន់តែជាវិនិច្ឆ័យទៅលើអ្វីមួយប៉ុន្តែគាត់អត់បានចង់ឃើញឲ្យយើងមានភាពវិជ្ជមចម្រើននោះផងដែរអូខេ So advice number 9 work on thing people cannot take away from you but សូមធ្វើកិច្ចការទាំងឡាយណាដែលមានសារៈសំខាន់ហើយពិសេសហើយមនុស្សដទៃមិនអាចធ្វើបានខ្ញុំឧទាហរណ៍ថាយើងដូចជាបុគ្គលដែលគាត់ជោគជ័យនៅក្នុងការសិក្សារៀនសូត្រគាត់រៀនសូត្រច្រើនទៅពេលគេសូត្រច្រើនគឺគិតមានសមត្ថភាពនៅពេលដែលមានសមត្ថភាពទាំងអស់ហ្នឹងគឺបញ្ជាក់អំពីអ្វីដែលគិតខិតខំប្រឹងប្រែងដែលមនុស្សដទៃមិនអាចយកបានដោយសារតែមនុស្សដទៃភាកច្រើនគឺជាបុគ្គលមានភាពអៀនខ្មាស់ឬក៏ខ្ជិលច្រច្រអូសក្នុងការអនុវត្តទៅរកផ្លូវរីចំចម្រើនហើយខ្ញុំនិយាយយ៉ាងនេះក៏សូមអធិស្ឋានដែរមិនបានទៅបន្ទោសឬក៏បន្ទាបទៅដល់បងប្អូនណាទេប៉ុន្តែវាគ្រាន់តែជាទស្សនៈនៅក្នុងការពិចារណាទៅទងទៅនឹង channel wide system ខ្ញុំលើកឡើងជាមេរៀននេះអូខេអូខេ so number 10 but joel advice number 10 but the number 10 struggling is temporary but គឺជាពេលវេលាដែលតស៊ូគឺជាពេលវេលាដែលយើងតស៊ូ sacrificing our life investment បាទការបរិច្ចាគក៏ដូចជាការ invest បាទ give up the short term comforts for long term wins បាទសូមលះបង់នៅភាពសុបាយក្នុងរយៈពេលខ្លីហើយទទួលយកនៅភាពជ័យជំនះនៅក្នុងរយៈពេលវែងខ្ញុំឧទាហរណ៍មួយថាពួកយើងសិក្សារៀនសូត្រអញ្ចឹងយើងលះបង់នៅក្តីសុបាយរបស់យើងក្នុងរយៈពេលខ្លីមួយហើយយើងនឹងចាប់ដើមឈ្នះនៅពេលដែលយើងទទួលបានការសិក្សាខ្ពង់ខ្ពស់យើងនឹងទទួលបានអ្វីៗទាំងអស់អញ្ចឹង be focused and stay present អញ្ចឹងគេថាសូមធ្វើការដោតហើយនឹងរក្សាភាពអត់ធ្មត់ដែលជាជ្រុងមួយនៅក្នុងភាពជោគជ័យរបស់មនុស្សយើងបាទអញ្ចឹងខ្ញុំគិតថា I think that the 10 advices that is more powerful for you គឺមានអតិពលសម្រាប់អ្នកទាំងអស់គ្នាហើយខ្ញុំមានតែប៉ុណ្ណឹងហើយក៏សូមជូនពរទៅដល់បងប្អូនទាំងអស់គ្នាដែលបានធ្វើការតាមដាននៅក្នុងខ្សែវីដេអូមួយនេះហើយនឹងអាចយកវាជាគំរូដើម្បីធ្វើការអនុវត្តដោយខ្លួនឯងនៅក្នុងជីវិតប្រចាំថ្ងៃបាទអញ្ចឹងមានតែខ្ញុំចន្ទាមានតែប៉ុណ្ណឹងហើយសូមអរគុណចំពោះការគ្រប់គ្រងហើយ